ការប្រារព្ធព្យាយាមគឺបុគ្គលត្រូវធ្វើក្នុងថ្ងៃនេះឯងតើអ្នកណាដឹងថាទាល់តែថ្ងៃស្អែកទើបបានស្លាប់សាមណេរទាំងឡាយត្រូវចាំណាស់អ្នកដតីស្ដីថាឲ្យយើងមែនប៉ុន្តែអ្នកដែលធ្វើឲ្យយើងកាត់ទុកគឺខ្លួនយើងកុំឲ្យយកពេលទៅឆ្លោះទាស់ទែងនឹងអ្នកដតីណាត្រូវឲ្យច្បាស់ថាសត្រូវរបស់យើងពិតប្រាកដនៅក្នុងវដ្តសង្សារគឺកិលេសក្នុងខ្លួនយើងនឹងឯងដូច្នេះត្រូវយកពេលមកសិក្សាបដិបត្តិកំចាត់កិលេសក្នុងចិត្តខ្លួនឯងវិញគួរដែរទេដែលយើងចង់កំចាត់អ្នកដតីទាំងមិនធ្លាប់គិតថាត្រូវកំចាត់បាបធម៌ក្នុងខ្លួនឯងនោះមិនងាយបានអត្ថភាពជាមនុស្សឡើយមិនងាយនឹកចង់ធ្វើជាមនុស្សល្អទេរឹតតែមិនងាយនឹងលំបាកណាស់នោះគឺការរក្សាសេចក្តីល្អឲ្យជាប្រក្រតីរហូតអស់ជីវិតប៉ុន្តែត្រូវប្រឹងប្រែងព្យាយាមបើខ្លាចទុកពិតមែនអកតេលំអៀងព្រោះការស្រឡាញ់ការស្អប់ការវង្វេងនិងព្រោះការភ័យខ្លាចអាចធ្វើរឿងទុកលំបាកតូចឲ្យទៅជារឿងលំបាកធំទុកលំបាកខ្លាំងនិងវិនាសដល់ក្រៃលែងសតិសម្បជញ្ញៈជាបច្ច័យឲ្យមានសេចក្តីអត់ធន់ធ្វើរឿងធំឲ្យមកជារឿងតូចធ្វើរឿងតូចឲ្យមកជាអត់រឿងធ្វើរឿងបញ្ញត្តិឲ្យប្រកាសជាបរមត្ថនិងធ្វើសេចក្តីទុកក្នុងវត្តៈឲ្យបានដល់នៅទីបំផុតនៃទុកមានប្រាក់មានអ្នកស្គាល់ជួយជូនដល់ពេទ្យស្រុកក្រៅពេលស្លាប់ជុំកូនចៅហើយសពទៅឈាបនដ្ឋានខ្វះបុណ្យសែនអភ័ព្វអរិយទ្រព្យភពកល្យានជូនដល់សុខសួឋានរួចហើយបាននិព្វានងដើមឈើរឹតតែខ្ពស់រឹតជួបគ្រោះខ្យល់ព្យុះខ្លាំងស្រុកមនុស្សស្រុកប្រណាំងប្រឹងប្រែងជែងយកឈ្នះមិនប្រទះចិត្តខ្លួនឯងលទ្ធផលខ្វល់ចំបែងទើបត្រូវស្វែងរែងរកចិត្តឆ្លាតសពភាសាសាសតែមិនច្បាស់បរមត្ថពិតមនុស្សច្រើនគេចូលចិត្តកើតរឿងស្និទ្ធពិតបញ្ហាបរិយ័តតិចតែច្បិចចំខំអប់រំវិបស្សនាឃើញខណ្ឌអយតនៈអនត្តាស្គាល់អាត្មាតណ្ហាខ្សែយជន្លែនក្នុងដីអាចធ្វើឲ្យត្រីលេផ្លែសន្ទូចព្រោះហេតុតែឃ្លានគ្មានដឹងល្បិចខូចមើលងាយថាតូចអាណោជីវិតកាមគុណគឺជាសន្ទូចនៃមារមនុស្សម្នាងងឹតព្រោះហេតុចិត្តឃ្លានក៏ហ៊ានប្រព្រឹត្តទោះដឹងទុច្ចរិតគិតថាកំបាំងសត្វលោកកាត់ទុកប្រមាថកាមសុខចាប់គុកទុកខੰងនេខមៈបារមីខន្តីខ្លាខ្លាំងឃើញធัวអនិច្ចំច្បាំងឈ្នះខ្លួនឯង។